នាងខ្ញុំសូមគោរពលោករស្រីអ្នកនាងកញ្ញាដែលកំពុងតែទស្សនាកម្មវិធីសុខភាពខ្ញុំជាទីគោរពនិងជាទីមេត្រីកម្មវិធីរបស់យើងបានវិលមកជួបលោករស្រីនាងកញ្ញាជាថ្មីម្ដងទៀតជារៀងរាល់សប្តាហ៍លោកអ្នកធ្លាប់បានទស្សនារួចមកហើយកម្មវិធីយើងនៅតែផ្ដោតសំខាន់ទៅលើបញ្ហាសុខភាពជូនទៅដល់លោកអ្នកបានទស្សនាស្វែងយល់បញ្ហាសុខភាពយើងដឹងហើយថាគឺជាបញ្ហាសំខាន់ដែលយើងទាំងអស់គ្នាគួរតែព្រួយបារម្ភនិងយកចិត្តទុកដាក់ជារៀងរាល់សប្តាហ៍លោកវិជ្ជបណ្ឌិតសុខសរឿនតែទៅលើកយកនៅប្រធានបទដែលមានអត្ថប្រយោជន៍ជូនលោករស្រីនាងកញ្ញាទស្សនានៅក្នុងសប្តាហ៍នេះលោកវិជ្ជបណ្ឌិតសុខសរឿនដែលជាអ្នកឯកទេសផ្នែកជំងឺទូទៅនៃ Clinic Princess បានលើកយកនៅប្រធានបទថ្មីដែលផ្ដោតសំខាន់ទៅលើបញ្ហាក្អករ៉ាំរ៉ៃតើអ្វីទៅគឺជាបញ្ហាក្អករ៉ាំរ៉ៃតើយើងគួរតែស្វែងយល់បែបណាដូច្នេះសូមគោរពអញ្ជើញប្រិយមិត្តទូទាំងសិទ្ធិជនជួបជាមួយនឹងលោកវិជ្ជបណ្ឌិតសុខសរឿនទាំងអស់គ្នាចាសូមជម្រាបសួរលោកវិជ្ជបណ្ឌិតសូមអរគុណដែលនៅក្នុងសប្តាហ៍នេះលោកវិជ្ជបណ្ឌិតបានលើកយកនៅប្រធានបទដែលគួរឲ្យចាប់អារម្មណ៍មួយទៀតដែលយើងផ្ដោតសំខាន់ទៅលើបញ្ហាក្អករ៉ាំរ៉ៃហើយយើងបានដឹងហើយថាបញ្ហាក្អកយើងគ្រប់គ្នាតែងតែជួបប្រទះប៉ុន្តែមិនដឹងថាតើក្អកនឹងវាជាលក្ខណៈក្អកបែបណាដូច្នេះសូមឲ្យលោកវិជ្ជបណ្ឌិតជួយជម្រាបជូនថាតើអ្វីទៅដែលបណ្ដាលឲ្យយើងមានជួបនៅបញ្ហាក្អកនេះចា៎បាទបញ្ហាដែលបណ្ដាលឲ្យយើងទាំងអស់គ្នាមានបញ្ហាក្អកនេះគឺជាបញ្ហាមួយដែលខ្លួនយើងចាប់តាំងពីកំណើតមកគឺយើងមានជាវិធីមួយដើម្បីនឹងជួយបញ្ចេញនៅសម្រាមបញ្ចេញនៅមេរោគបញ្ចេញនៅស្លេសដែលមាននៅក្នុងបំពង់កបំពង់ដកដង្ហើមក៏ដូចជានៅក្នុងថង់សួតរបស់យើងដែរពីព្រោះប្រដាប់សរីរាង្គដែលតាក់ទងជាមួយនឹងការដកដង្ហើមត្រូវការបរិស្ថានមួយស្អាតមិនត្រូវមានសម្រាមមិនត្រូវមានមេរោគមិនត្រូវមានអ្វីទាំងអស់នៅក្នុងនឹងដូច្នេះបើសិនជាបំពង់ដកដង្ហើមបំពង់កតងសួតឬក៏ថង់សួតមានសម្រាមមានរបស់អ្វីមួយគឺខ្លួនយើងនឹងបង្កើតឲ្យមានជាបញ្ហាក្អកគឺយើងក្អកខ្លាំងហ្នឹងគឺជាខ្យល់មួយសម្រាប់ជំរុញនៅវត្ថុជាសម្រាមជាមេរោគជាស្វ័យនឹងឲ្យចេញពីក្នុងខ្លួនពីព្រោះសួតយើងត្រូវការស្អាតមិនត្រូវមានអ្វីនៅក្នុងនោះទេបាទចាសូមអរគុណតើយើងក្អកដូចម្ដេចឬក៏ក្អកតាមរបៀបណាដែលយើងអាចចាត់ទុកថាគឺជាបញ្ហាក្អករ៉ាំរ៉ៃលោកចាំដិតគឺតាមវិទ្យាសាស្ត្រគេចែកដោយយោងទៅតាមរយៈពេលដែលយើងក្អកបើសិនជាយើងក្អកក្នុងរយៈពេល 2-3 ថ្ងៃបាត់ទៅវិញហ្នឹងគេមិនចាត់តាំងថាជាជំងឺជាបញ្ហាក្អករ៉ាំរ៉ៃទេនិយមន័យរបស់វិទ្យាសាស្ត្រហ្នឹងបើសិនជាយើងមានបញ្ហាក្អកលើសពី8អាទិត្យហើយមិនបាត់ទៅវិញនោះខាងផ្នែកវិទ្យាសាស្ត្រគេចាត់តាំងថាជំងឺក្អកនេះគឺជាជំងឺក្អករ៉ាំរ៉ៃបាទគឺយករយៈពេល8អាទិត្យចាសូមអរគុណតើនៅពេលដែលយើងក្អកតើយើងមានន័យថាយើងមានរោគឬក៏ជាជំងឺដែរទេលោកចាំដិតនេះគឺជាបញ្ហាមួយដែលតាប្រជាជនទូទៅទាំងសកលលោកមិនថាប្រជាជនកម្ពុជាយើងទេតែងតែនាំគ្នាឆ្ងល់ហើយតែងតែនាំគ្នាគិតថាឲ្យតែក្អកគឺបញ្ហាមានរោគឯងការពិតក្អកហ្នឹងគឺជាបញ្ហាដែលសួតយើងត្រូវការសម្អាតទីតាំងរបស់ខ្លួនហើយបញ្ហាដែលបណ្ដាលឲ្យយើងមានការក្អកហ្នឹងគឺមានច្រើនបញ្ហាមួយចំនួនបណ្ដាលមកពីរោគបញ្ហាមួយចំនួនហ្នឹងគឺបណ្ដាលមកពីមេរោគបញ្ហាមួយចំនួនទៀតគឺបណ្ដាលមកពីបញ្ហាផ្សេងដូចជាមានបញ្ហាការទាស់ជាមួយនឹងបរិស្ថានការទាស់ជាមួយនឹងសារជាតិគីមីមួយចំនួនដូច្នេះបញ្ហាដែលយើងក្អកហ្នឹងមិនមែនមានន័យថាយើងមានរោគនោះទេបញ្ហាដែលយើងក្អកហ្នឹងគឺមានមូលហេតុច្រើនចាសូមអរគុណដូច្នេះតើបញ្ហាអ្វីខ្លះឬក៏មូលហេតុអ្វីដែលបណ្ដាលឲ្យយើងក្អកលោកចាំដិតបញ្ហាច្រើនដែលបណ្ដាលឲ្យយើងក្អកហើយបញ្ហាទាំងអស់នេះគេចាត់ចែកទៅតាមផ្នែករបស់វាដូច្នេះដើម្បីឲ្យទូរទស្សនិកជនមានការងាយយល់ស្រួលដោយសារមានរូបភាពបង្ហាញក្នុងកម្មវិធីនេះខ្ញុំសូមអញ្ជើញទូរទស្សនិកជនទាំងអស់អញ្ជើញតាមដានកម្មវិធីយើងខ្ញុំដូចតទៅបាទ Clinic Princess មានកម្មវិធីពិសេសសម្រាប់អតិថិជនគឺផ្ដល់ការពិនិត្យសុខភាពពិសេសសម្រាប់ស្ត្រីការពិនិត្យទូទៅលើរាងកាយការពិនិត្យស្រាវជ្រាវរោគមហារីកដោះការពិនិត្យស្រាវជ្រាវរោគមហារីកមាត់ស្បូនការបង្ករោគតាមផ្លូវបន្តពូជស្ត្រីព័ត៌មានបន្ថែមសូមទាក់ទងមកបុគ្គលិក Clinic Princess តាមរយៈលេខទូរស័ព្ទនិងអាសយដ្ឋានខាងក្រោមខ្ញុំបាទសូមជម្រាបសួរថ្ងៃនេះ Princess Clinic យើងខ្ញុំមានសេចក្តីរីករាយ
នឹងលើកយកប្រធានបទមួយដែលតាក់ទងជាមួយនឹងបញ្ហាក្អករ៉ាំរ៉ៃបកស្រាយជូនទូរទស្សនិកជនឲ្យបានជ្រាបដូចតទៅបាទបញ្ហាក្អកគឺជាបញ្ហាមួយដែលយើងទាំងអស់គ្នាតែជួបប្រទះហើយជួនកាលយើងមានការយល់ច្រឡំថាបញ្ហាក្អកគឺជាបញ្ហាជំងឺការពិតការក្អកគឺជាវិធីការពារមួយរបស់ខ្លួនមនុស្សយើងដែលមានពេលណាយើងមានជាវត្ថុឬក៏ជាសម្រាមឬក៏ជាអ្វីដែលធ្លាក់ចូលទៅនៅក្នុងបំពង់កធ្លាក់ចូលទៅក្នុងតងសួតឬក៏មានជាស្លេះឬក៏ជាមេរោគដែលមានឡើងនៅក្នុងតងសួតឬក៏នៅក្នុងថង់សួតនៅខាងចុងខាងនេះបាទដូចគ្នាជាមួយនឹងនេះដែរបញ្ហាមួយបើសិនជាយើងមានជាវត្ថុផ្សេងជាមេរោគជាសម្បោរឬជាសម្រាមដែលមាននៅក្នុងច្រមុះយើងតែងតែសង្កេតថាយើងមានបញ្ហាកណ្ដាស់ដូច្នេះការកណ្ដាស់ឬក៏ការក្អកនេះគឺជាវិធីមួយដែលសួតរបស់យើងតែងតែមានធ្វើដើម្បីនឹងបញ្ចេញនៅវត្ថុនៅសម្រាមនៅមេរោគទាំងអស់ក៏ដូចជាស្លេះដែរឲ្យចេញមកក្រៅវិញដូច្នេះការក្អកមិនមែនមានន័យថាជាជំងឺ 100% ទេសួតរបស់យើងគឺជាសរីរាង្គមួយដ៏សំខាន់ដែលសម្រាប់តាក់ទងក្នុងការដកដង្ហើមចូលហើយនាំចូលមកនូវខ្យល់អុកស៊ីហ្សែនថង់របស់សួតដែលនៅខាងចុងខាងនេះគឺជាអ្នកបើកចេញនិងបើកចូលដើម្បីនាំចូលនូវអុកស៊ីហ្សែនហើយខ្យល់អុកស៊ីហ្សែននឹងទៅចូលទៅតាមសរសៃឈាមជាអ្នករត់នាំអុកស៊ីហ្សែនទៅចិញ្ចឹមសរីរាង្គផ្សេងៗនៅក្នុងខ្លួនមនុស្សយើងបាទនេះគឺជារូបរបស់សួតរបស់យើងមានសួត2សួតនៅខាងស្ដាំចែកចេញជា3ដុំសួតខាងឆ្វេងចែកចេញជា2ដុំយើងមានថង់ដកដង្ហើមដែលនៅខាងក្រោយនេះគឺជាថង់នឹងជាថង់មួយស្វិតយកដូចជាកៅស៊ូពេទ្យប៉ោងអញ្ចឹងពេលណាមានខ្យល់ចូលទៅគឺពេទ្យប៉ោងនឹងវាបើកឬក៏ថង់សួតយើងបើកពេលដែលបើកដល់កម្រិតមួយថង់សួតនឹងមានជាស្វ័យប្រវត្តិនឹងទាញបិទមកវិញពេលយើងដកដង្ហើមចូលគឺថង់សួតនឹងបើកពេលយើងដកដង្ហើមចប់ហើយសួតនឹងច្បាច់ខ្យល់ចេញមកវិញដូច្នេះថង់សួតដែលនៅខាងក្រៅគេហៅថា alveoli នឹងគឺជាសរីរាង្គមួយដ៏សំខាន់ក្នុងការនាំចូលនូវខ្យល់អុកស៊ីហ្សែនហើយឲ្យសរសៃឈាមនឹងនាំខ្យល់អុកស៊ីហ្សែនចេញពីថង់សួតនឹងទៅចិញ្ចឹមនៅសរីរាង្គផ្សេងទៀតដូច្នេះវត្ថុសរីរាង្គដែលជួយក្នុងការដកដង្ហើមនឹងគឺមានចាប់ផ្ដើមតាំងពីចុងច្រមុះរុនច្រមុះចូលមកដល់ឆ្អឹងស្ពូតនៅក្នុងក្បាលធ្លាក់រហូតដល់ទៅបំពង់ករហូតដល់ទៅបំពង់ដកដង្ហើមហើយចូលទៅដល់សួតនៅខាងក្រោមដូច្នេះបើសិនជាយើងមានបញ្ហាអ្វីដែលតាក់ទងនឹងជាមួយនឹងបញ្ហាចាប់តាំងពីបំពង់កចុងច្រមុះរហូតទៅដល់បំពង់ដកដង្ហើមឬក៏ថង់សួតដកដង្ហើមនឹងមានអ្វីចូលទៅក្នុងនឹងគឺបណ្ដាលឲ្យយើងមានបញ្ហាក្អកហើយបញ្ហាមួយដែលតាក់ទងជាមួយនឹងបញ្ហាក្អករ៉ាំរ៉ៃគឺមានន័យថាក្អកនឹងមានរយៈពេលលើសពី8អាទិត្យនឹងគឺតាមនិយមន័យរបស់វិទ្យាសាស្ត្រគេចាត់តាំងថាការក្អកនឹងគឺជាក្អករ៉ាំរ៉ៃបញ្ហាមួយដែលគេសង្កេតឃើញបញ្ហាដែលតាក់ទងជាមួយនឹងក្អករ៉ាំរ៉ៃនឹងក្អកនឹងគឺតាក់ទងជាមួយនឹងបញ្ហា allergy គឺយើងទាស់ជាមួយនឹងបរិស្ថាននៅខាងក្រៅដោយសារមានជាដុំសម្រាមឬក៏ជា allergen គេហៅថា allergen ហ្នឹងគឺជាដូចជាវត្ថុអ្វីមួយដែលខ្លួនយើងមិនទទួលស្គាល់បានចូលទៅប៉ះនៅក្នុងរុនច្រមុះយើងហ្នឹងបណ្ដាលឲ្យយើងមានការរលាករមាស់នៅក្នុងរុនច្រមុះយើងហ្នឹងបណ្ដាលឲ្យមានហៀជាសម្បោរពេលដែលយើងនៅពីក្មេងយើងតែងសង្កេតឃើញថាសម្បោរហ្នឹងតែហូរមកខាងក្រៅក៏ប៉ុន្តែចំពោះមនុស្សធំជួនកាលសម្បោរហ្នឹងវាតិចហើយយើងទាំងអស់គ្នាហ្នឹងនាំគ្នាទប់មិនឲ្យសម្បោរហ្នឹងហូរមកក្រៅដូច្នេះសម្បោរហ្នឹងនឹងមានឱកាសធ្លាក់ទៅខាងក្រោយពេលធ្លាក់ចូលទៅខាងក្រោយនឹងបណ្ដាលឲ្យមានការរមាស់នៅកបណ្ដាលឲ្យយើងមានការក្អកខេះប៉ុន្តែក្អកនឹងមិនមែនជាបញ្ហាខ្លាំងមិនមែនជាបញ្ហាក្អកនឹងមានស្លេះចេញក្រៅទេហើយបើសិនជាយើងមានបញ្ហាដែលតាក់ទងជាមួយនឹងបញ្ហាទាស់ជាមួយនឹងបរិស្ថានដែលគេហៅថា allergy ហ្នឹងគឺរោគសញ្ញាច្រើនតែមានតាក់ទងជាមួយនឹងការរលាកច្រមុះហៀទឹកសម្បោរបន្តិចបន្តួចក្រហមភ្នែករមាស់ដៃរមាស់ជើងបាទហើយជួនកាលទៀតអាចបណ្ដាលឲ្យមានឈឺក្បាលដោយសារឆ្អឹងស្ពូតយើងដែលមានតាក់ទងជាមួយនឹងបញ្ហាដកដង្ហើមនេះដែរបញ្ហាមួយទៀតដែលតាក់ទងបណ្ដាលឲ្យយើងទាំងអស់គ្នាមានការក្អករ៉ាំរ៉ៃក្អករាប់អាទិត្យរាប់ខែរាប់ឆ្នាំគឺជាបញ្ហាមួយដែលតាក់ទងជាមួយនឹងបញ្ហាកើតហឺត
បញ្ហាកើតហឺតគឺដោយសារតែបំពង់ខ្យល់ដែលយើងដកដង្ហើមនាំអុកស៊ីហ្សែនចូលទៅក្នុងសួតយើងនឹងមានការបិទមានការស្ទះហើយជួនកាលទៅមានការបង្កើតដូចជា slash នៅក្នុងតោងសួតនឹងធម្មតាបំពង់ដកដង្ហើមរបស់យើងនឹងមានការរីកធំមានការរីករួមតូចមកវិញនឹងដោយសារមានសាច់ដុំនៅខាងក្រៅបាទខាងក្រៅដូច្នេះបើសិនជាអ្នកណាដែលមានបញ្ហាដែលតាក់ទងជាមួយនឹងបញ្ហាហឺតគឺដោយសារតែសាច់ដុំនឹងមានការទាញរួមរឹតបណ្ដាលឲ្យបំពង់ដកដង្ហើមយើងនឹងបំពង់ខ្យល់ដកដង្ហើមនឹងមានការស្ទះជាមួយគ្នានឹងដែរបណ្ដាលឲ្យមានការរលាកហើយអាចឲ្យមានបង្កើតជា slash ដូច្នេះពេលដែលបំពង់ដកដង្ហើមយើងនឹងមានការរួមទូចហើយមាន slash វាបណ្ដាលឲ្យមានជាប៉ះពាល់ទៅដល់កន្លែងរសើបមួយដែលនៅក្នុងសួតនឹងបណ្ដាលឲ្យយើងមានការក្អកដើម្បីនឹងជួយបញ្ចេញនៅសារជាតិដូចជាសម្បោរដូចជាមេរោគដែលមាននៅក្នុងបំពង់ដកដង្ហើមយើងនឹងឲ្យថយចេញមកក្រៅវិញនឹងបើសិនជាយើងមានបញ្ហាដែលតាក់ទងជាមួយនឹងក្អករ៉ាំរ៉ៃហើយលេបថ្នាំធម្មតាទៅមិនបាត់នឹងអ្នកជំងឺត្រូវតែមកជួបលោកគ្រូពេទ្យដើម្បីធ្វើការពិនិត្យក្រែងលោយើងមានបញ្ហាតាក់ទងជាមួយនឹងបញ្ហាកើតហឺតបញ្ហាមួយទៀតដែលតាក់ទងជាមួយនឹងបញ្ហាក្អករ៉ាំរ៉ៃដែលបណ្ដាលឲ្យអ្នកជំងឺមានការក្អកយូរគឺជាបញ្ហាមួយដែលតាក់ទងជាមួយនឹងបញ្ហាកាពះដូច្នេះពេលយើងហូបម្ហូបអាហារចូលទៅធម្មតាម្ហូបអាហារចូលទៅដល់ក្នុងកាពះនៅក្នុងកកាពះនេះគឺវាមានសន្ទះវាមួយមានទ្វារវាមួយវាបិទជិតរហូតវាបើកចូលតែពេលណាម្ហូបយើងត្រូវធ្លាក់ចូលទៅក្នុងកាពះទេពេលដែលម្ហូបចូលទៅដល់ក្នុងកាពះហើយនឹងសន្ទះនឹងត្រូវបិទជិតមិនអាចបណ្ដាលឲ្យជាតិទឹកជាតិម្ហូបឬជាតិអាស៊ីតនឹងច្រាលទៅលើបានឡើយផ្ទុយទៅវិញចំពោះអ្នកជំងឺមួយចំនួនដែលមានបញ្ហាតាក់ទងជាមួយនឹងបញ្ហាកាពះហើយសន្ទះកកាពះនឹងគាត់មានការខ្សោយបិទបញ្ចិតឧទាហរណ៍ដូចជាអ្នកធាត់អ្នកមានផ្ទៃពោះអ្នកមានជំងឺរ៉ាំរ៉ៃមួយចំនួនដូចជាជំងឺលើសឈាមជំងឺទឹកនោមផ្អែមជំងឺខ្សោយតម្រងនោមដូច្នេះកន្លែងបិទបើករបស់កកាពះនឹងមានការខ្សោយវាអាចបណ្ដាលឲ្យជាតិអាស៊ីតជាតិម្ហូបឬជាតិអាហារនឹងច្រាលឡើងមកលើជាពិសេសពេលដែលគាត់សម្រានឬគាត់ពិសាបាយហើយហ្នឹងគាត់មិនបានអង្គុយត្រង់ឲ្យបានយូរម្ហូបអាហារនឹងអាចច្រាស់ឡើងមកលើពេលឡើងមកលើម្ហូបអាហារនឹងអាចធ្លាក់ឬក៏ប៉ះពាល់ជាមួយនឹងកន្លែងកកគាត់នឹងបណ្ដាលឲ្យមានការរសើបហើយបណ្ដាលឲ្យគាត់មានការក្អកហើយអ្នកជំងឺនឹងគឺច្រើនតែមានការក្អកខេះយ៉ាងដែរហើយមានការក្អករ៉ាំរ៉ៃគឺបណ្ដាលមកពីបញ្ហាដែលតាក់ទងជាមួយនឹងបញ្ហាមានការ reflux គឺថាមានការច្រាស់នៃម្ហូបអាហារច្រាស់មកលើវិញដោយសារតែបញ្ហាសន្ទះកកាពះនឹងបិទបញ្ចិតបាទបញ្ហាមួយទៀតដែលបណ្ដាលឲ្យយើងក្អករ៉ាំរ៉ៃយូរខែយូរឆ្នាំដែរហ្នឹងគឺបញ្ហាដែលតាក់ទងជាមួយនឹងការរលាកនៅតោងសួតដូចជាតោងសួតយើងដកដង្ហើមនឹងមានមួយហើយពេលមកដល់ខាងក្រោមនេះមានចែកជាមកខាងឆ្វេងហើយចែកទៅខាងស្ដាំជាពិសេសការរលាកតោងសួតនឹងអាចបណ្ដាលមកពីបញ្ហាច្រើនដូចជាបញ្ហាពពួក virus បញ្ហាពពួកបាក់តេរីបញ្ហាការជក់បារីបញ្ហាប្រើថ្នាំខុសបញ្ហាដែលតាក់ទងជាមួយនឹងសារជាតិគីមីមួយចំនួនដែលយើងដកដង្ហើមទៅហើយវាអាចបណ្ដាលឲ្យរលាកនៅតោងសួតដូច្នេះពេលតោងសួតនឹងមានរលាកភ្លាមហ្នឹងគឺបណ្ដាលឲ្យមានចេញជាទឹកសម្បោរទឹកខ្ទុះដូច្នេះពេលដែលមានទឹកសម្បោរឬទឹកខ្ទុះច្រើនហ្នឹងគឺបណ្ដាលឲ្យមានការរសើបដល់តោងសួតនឹងឡើយហើយសួតយើងត្រូវតែការបញ្ចេញនៅបញ្ហាដែលជាមិនល្អនេះមកខាងក្រៅដូច្នេះហើយរោគសញ្ញានឹងគឺបណ្ដាលឲ្យអ្នកជំងឺនឹងក្អកខេះអាចក្អកមួយផ្លែតបាត់ឬក្អកយូរដែរបើសិនជាគាត់មានការកើតបន្តិចកើតមិនឈប់ឈរបាទដូចគ្នាជាមួយនឹងការក្អកដែលបណ្ដាលមកពីរលាកតោងសួតថ្មីបញ្ហាមួយទៀតគឺបញ្ហាដែលតាក់ទងជាមួយនឹងការរលាកតោងសួតរ៉ាំរ៉ៃខុសពីរូបមុនបន្តិចត្រង់កន្លែងនេះនឹងពេលដែល